សួស្តីថ្ងៃសៅរ៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចូលមកកន្លែងដាំដំណាំដើម្បីបេះម្ទេសខ្ចីយកទៅជ្រក់ឬក៏យកទៅត្រាំនេះចង់ត្រាំពេញ1គីឡនេះទុកគ្រាន់ញ៉ាំកាទៀវញ៉ាំអីចឹងណាព្រោះអីអាម្ទេសមាត់ម្ទេសហុយម្ទេសគ្រប់យ៉ាងនោះខ្ញុំមានហើយឥឡូវអាំងទៅសបូរម្ទេសឥឡូវចង់ជ្រក់1កូនគីឡហើយយកគីឡនេះយកមកបីឲ្យដាក់ចូលហ្មងដើម្បីឲ្យដឹងថាវាពេញប្រព័ន្ធដែលយើងចង់បានเนาะម្ទេសនេះវាដោះរបៀបគុំណាអញ្ចឹងខ្ញុំអត់ចង់ប្រើដៃទាញវាឯងសុខចិត្តយកកត្រៃកាត់វិញពេលយើងកាត់ចឹងទៅវាដោះមកទៀតណាឃើញទេនេះគុំដដែលហ្នឹងពេលកាត់អស់ហើយវាផ្កាហើយវាផ្លែមកទៀតអញ្ចឹងហើយបើកាលណាយើងទាញបោចទៅចង្កាលដោយដាច់អីចឹងទៅវាអត់សូវមានផ្កាមានផ្លែតទៅទៀតវាយូរបន្តិចមែនប៉ុន្តែវាល្អសម្រាប់ពេលក្រោយហើយណាមួយជ្រក់ទាំងតោមពេលញ៉ាំទៅយើងអាចកាន់កតុយវាញ៉ាំបានណា6ដើមហ្នឹងបានប៉ុណ្ណេះហើយនេះតែឥឡូវគិតចង់បេះនេះលាជាមួយដែរព្រោះវាសល់ច្រើនណានេះអាពូជខ្មៅនេះអាមួយនេះស្ដាច់ហិលណាមួយអាហ្នឹងស្មើនឹងអាខៀវ3ខ្ញុំអត់ដែរត្រាំអាពូជនេះទេចាំមើលសាក់យកវាមកត្រាំម្ដងមើលពីមុនវាខៀវវាដោះមុនដំបូងគឺផ្លែវាខៀវហើយនេះខៀវដូចចេះរួចហើយខ្មៅតែពេលអស់ពីខ្មៅវាក្រហមឥឡូវហ្នឹងនេះបេះបានប៉ុណ្ណេះហើយចិត្តពេញ1គីឡដែរហើយឥឡូវខ្ញុំនឹងលាងសម្អាតវាសិនមុននឹងយកវាទៅជ្រក់ចាប់វាអញ្ចឹងដើម្បីឲ្យដីនឹងវាធ្លាក់ទៅក្រោមបើខ្ញុំផ្ទេចាក់ទាំងអស់គឺមកទាំងដីហ្មងតែអត់សូវមានដែរមើលអូខេឥឡូវខ្ញុំសម្រោះទឹកវាសិនហើយរួចហើយទៅធ្វើអាទឹកសម្រាប់ជ្រក់អានេះគីឡខ្ញុំបេះដាក់មិញឥឡូវខ្ញុំកលេងឲ្យស្អាតសិនដាក់ម្ទេសដែលលាងសម្អាតហើយហ្នឹងចូល
រួចរាល់ហើយដោយអាក្រហម2 3ដែរនេះ កាត់មកដោយឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកសម្រាប់ជ្រក់ម្ទេសទឹកសុទ្ធកន្លះកែវអានេះទឹកខ្មេះ1 កែវនេះគឺជាស្ករស3 ស្លាបព្រាបាយនេះគឺជាអំបិល1 ស្លាបព្រាកាហ្វេឥឡូវនេះយើងគាត់ទៅកូរឲ្យអំបិលហើយនឹងស្ករនឹងរលាយហើយបិទភ្លើងឥឡូវទឹកត្រាំយើងរួចរាល់ហើយបិទភ្លើងសិនឥឡូវហ្នឹងចាក់ចូលក្នុងកឡគឺខ្ញុំចាក់ពេលដែលវាក្តៅរួចហើយទុកឲ្យត្រជាក់ចាំដាក់ចូលទូចុះបានវាស្រួយរួចរាល់ហើយទឹកនោះសល់ប៉ុណ្ណេះចាំឲ្យត្រជាក់ចាំខ្ញុំបិទគ្របរួចហើយខ្ញុំដាក់ក្នុងទូស្អែកអីញ៉ាំបានហើយព្រោះអីវាទឹកខ្មេះតើលោះហើយវាមានរសជាតិជូរស្រាប់វាអត់ដូចជ្រក់ស្ពៃទេដែលយើងត្រូវដាក់នៅខាងក្រៅចាំឲ្យវាជូរសិនណានេះម្ទេសជ្រក់ឯឥឡូវវាត្រជាក់ហើយឃើញវាដូរពណ៌ដល់អញ្ចឹងខ្ញុំអាចគ្របវាបានហើយដាក់ក្នុងទូទឹកកកឲ្យវាស្រួយហើយជាមួយគ្នាផងដែរនេះខ្ញុំកំពុងតែត្រៀមធ្វើបបរមាន់ទិញបំពីម្សិលមិញលើកនេះធ្វើតែមួយចំហៀងឯងមួយចំហៀងទៀតទុកសម្រាប់ធ្វើគុយទាវសាច់មាន់ឥឡូវនេះគឺដើម្បីសំចៃពេលវេលាដាក់ទាំងមាន់ដាក់ទាំងកទៅហើយមាន់ហ្នឹងគឺខ្ញុំដាក់ទាំងមូលឬក៏កាត់មួយចំហៀងហើយប៉ុន្តែទុកជាដុំធំដើម្បីខ្ញុំស្រួលស្រង់ចេញហើយបេះតែដល់ពេលខ្ញុំប្រើភ្លើងល្មមឆ្អិនតែសាច់មាន់ណាដល់ពេលរួចហើយបានស្រង់សាច់មាន់ចេញហើយចាំចម្អិនអង្គហ្នឹងតទៅទៀតជាមួយនឹងអាទឹកស៊ុបនៅខាងក្នុងហ្នឹងចាក់ទឹកល្មមម្លិចសាច់មិនបាច់តែពេលយើងស្រង់មាន់ចេញយើងអាចថែមថយទៀតណាអូខេបិទគ្របសិននិយាយពីឆ្នាំងស្ងួតមិនតាន់នេះប្រើមួយទៀតប្រើមួយហើយមួយទៀតអូខេឥឡូវមាន់នេះតែមួយចំហៀងឯងដល់អញ្ចឹងខ្ញុំចំណាយពេលតែ2 នាទីចុះព្រោះអីខ្ញុំនឹងស្រង់ចេញហើយខ្ញុំបេះហើយបើសិនវាអត់សូវឆ្អិនអត់អីទេព្រោះអីពេលបបរយើងឆ្អិនយើងដាក់ចូលនៅក្នុងបបរវិញទៅវាឆ្អិនថែមទៀតហើយធ្វើមិនកុំឲ្យឆ្អិនជ្រុល
lâu đo mong ấy nhầm srong vô tầm mòn chanh ấy hay mệt nhầm thêm tật làm bay chấm ăn bò to tật tiệt mình to pi nhầm đọ sạch mòn hơi nhầm chặt mơ tới này có khơi thà vì rít là mổ mày lần trước nhầm cái thà nhầm ắt pra phơi bật cờ rô pe rồi nhầm khai về lùi pe chứ nhưng sau chặt thêm tật khai pra phơi chỉ cần thòng mà đa vinh hay làm bay pra phơi chỉ cần thòng mà đa cứ dương chặt anh nhỉ sọt thế pay pram nè tin á nó ở sầm khăn này rồi dương sợi bàn tập bay về bắt dương chặt thành cái đó nơi nhâm chạm ở việc pu hay nhâm nâng lụa hay bữa sân chia tật nâng về riêng cốt nhâm thay tật tiệt một nâng nhâm xong kêu á bởi vì một cái thà về rồi chuyện nâng khăng ở đời xa về để ngào muốn nhâm đã tật tần tích chứ lầnนี้จะmới checkมือsạch mòn mới mình đấy cái nhé mới tôi đi chân lọ đó bắt lên chiêm lên ấy ok mới tôi chuyện tích nhầm được bay về hay đôi nhầm tham muôn chẳng và sân chiên nơi chiêm nơi ấy nhầm ọt bảo rõm ấy rồi nhầm ai đã châu không trang bảo bò với nhé hay mình nơi nhầm tiêm chi tiêm cầu chma hay nâng sờ đầy vào đó nè riêng rồi ròn hơi nơi chật chập khoai tiện chật bàn nhắm ấy anh ấy cái lạnh ngắn nhẹ cho ăn lỏ nhé khơi miên chiêm ấy viên đâu cả đau tình này á chiêm hai ói rồi trứng đừng thử ấy là lâu bay về lấy nhá vậy pi mình xong mấy nhầm srọ bậc kia hay nhầm srọ hai chân tới bong cột màu nhầm bong sợi nhầm hay đang cưa xa cột đó mình nhầm vậy pro pride kia đang chân nhầm ở sau bàn thọt đó hay mùi tiệt bậc kia nó nhầm srọ nhầm đã pi tì hay pi nè tí cứ trốn là nó nhá chẳng bao giờ chỉ nhầm phơi là cái nhầm nâng bật thoi màu đã tao mà nè tí rồi có sồn mong hay đã sồn nước miếng thọt cả nào với nó rồi đưa nhầm prap chẳng bên nè từng kia tam video nhầm tăng bị đau máu cứ thà năng nắng muốn nâng vi chắp ở đau róp cứ vi cái đau tích đọt pe đo cầm nọt vi hơi á đo sầm piệt vi hơi bà vi chắp ở đau róp chẳng tụi bây nhầm đã sồn rồi cứ nhầm đã muối á cứ vi cái đau rồi ta hơi còn là thay dương mình nói vi cái đau du nó bé chộp nó cái đầu á dạ lâu ngày ăn miên này bây giờ cái đầu mực nó đó chân nhom nâng mình to hay tận mòn nhom mà ở sân ok alo tất bò bò nhom pu hơi hay nhom nâng thuộc bia
ឆ្ងាញ់ មិនចេះថែណាអូខេហើយខ្ញុំចង់ថែមទឹកតិចទៀតព្រោះអីមើលទៅវាតិចព្រោះយើងនៅថែមសណ្តែកបដោះហើយនឹងចាក់ខ្វៃទៀតហ៎ខ្ញុំអត់ចង់ឲ្យវាស្ងួតទេណាមួយបើសិនជាសល់ផ្សេងស្អែកអីខ្ញុំកម្ដៅទៅកុំឲ្យវារីងទឹកខ្ញុំភ្លក់មិញខ្ញុំថែមទឹកទៀតគឺខ្ញុំនៅតែថែមទឹកត្រីហើយនឹងស្ករប្រហែលជាកន្លះស្លាបព្រាបាយឯងតែប៉ុណ្្នឹងរួចរាល់ហើយឥឡូវសាច់មាន់ហ្នឹងខ្ញុំបេះរួចរាល់អស់ហើយមាន់នេះគឺមិនមែនមាន់ដែលទិញនៅផ្សារអាកៀងទេគឺមាន់ដែលខ្ញុំទិញនៅផ្សារអាស៊ីមួយហ្នឹងវា210រៀលវាស្វិតណាក៏ប៉ុន្តែវាមិនស្វិតរហូតដល់ថាយើងត្រូវងាស់រាប់ម៉ោងទេអ្នកទាំងអស់គ្នាឃើញខ្ញុំប្រើតែ2នាទីឯងហើយមួយនេះហើយនឹងមួយនេះគឺរបស់ប្តីគាត់ចូលចិត្តបើខ្ញុំវិញខ្ញុំចោលហើយឬក៏គាត់ណាធ្វើស៊ុបធ្វើទឹកស៊ុបឲ្យដកចេញតែនឹងទៅឲ្យគាត់ចុះខ្ញុំចូលចិត្តអាកតុយវាអានឹងឆ្ងាញ់ហើយមានអ្នកណាគេខ្លះចូលចិត្តកតុយដូចខ្ញុំហ៎លើបបរពុះសាថ្មីហើយខ្ញុំថែមស្ករប៉ុណ្ណេះបន្តិចគេព្រោះអីខ្ញុំថែមទឹកទៀតហើយទឹកត្រីក៏ចឹងដែរខ្ញុំគាត់ថែមយករសជាតិដែរណាព្រោះអីប្រៃវាមាននៅក្នុងហ្នឹងហើយរួចរាល់ហើយខ្ញុំបិទភ្លើងសិនព្រោះអីអត់ទាន់ញ៉ាំឥឡូវចាំលោកប្តីគាត់មកពីធ្វើការសិនតែឥឡូវខ្ញុំស្រង់ខ្ទឹមបារាំងនេះចេញសិនអ្នកថតលេបទឹកមាត់បដៅអូខេឈប់ថតសិនញ៉ាំសិនអូខេនៅលេងស្អាតហ្មងទាំងបបរទាំងចាក់ខ្វៃតែមានអ្នកនៅហត់នៅឡើយ